ដែលមានការផ្សាយផ្ទាល់នៅថ្ងៃប្រហោះទី6ខែមិថុនាឆ្នាំ 2013នេះសូមអញ្ជើញចូលរួមទស្សនាឲ្យបានច្រើនកកកនៅស្ថានីយ៍ទូរទស្សន៍ MyTV ចាអរគុណដល់លោកស្រីនិងកញ្ញាដែលចំណាយពេលវេលាចាយកចិត្តទុកដាក់ឲ្យទស្សនារាល់សកម្មភាពទាំងអស់របស់បងប្អូនគ្រប់វិញ្ញាសាហើយអ្នកខ្ញុំជឿជាក់ថាលោកអ្នកប្រកបជាចង់ដឹងចង់លឺនិងចង់ឃើញមែនតើនៅពេលដែលវគ្គផ្ដាច់ព្រាត់ឈានមកដល់នៅពេលខាងមុខឆាប់ៗនេះ បាទអរគុណហើយកុំភ្លេចទស្សនាកម្មវិធីមីស្ទ័រមីស្ថោកស៊ូរបស់ស្ថានីយ៍ទូរទស្សន៍ MyTV ពួកយើងតាំងពីអ្នកជីវន្តតសាយទីដៃពេលវេលាថ្មីគឺនៅថ្ងៃសុក្រវេលាម៉ោង 9ដល់ហូតដល់ម៉ោង 10យប់ ចាយើងនឹងជួបជាមួយនឹងលោកអ្នកនៅក្នុងកម្មវិធីពេញចិត្តឬអត់សប្តាហ៍ក្រោយសូមអនុញ្ញាតជម្រាបលា